ពេលរាត្រីបានជួបខ្លៃគូសង្សារនេះគឺជាវាសនាដែលបានសាពីបុពីចិនសំពោតាមវាតាបងឈមតែមួយឆ្នាំរួងរូបបងសៅពីលក្ខណាសែនឆាតឆាយបងអើយអូនសប្បាយព្រោះអូនបានប្រោប៉ុនលោកដោយបំណងដែលបងជាគូគ្រងលោកគ្រាអង្គសានពេលរាត្រីបានជួបថ្លៃគូសង្សារនេះគឺជាវាសនាដែលបានសាពីបុព្វេចិនសំពោសត្វតាមវាតាបងនួមទេឆាយព្រួងរូបបងសៅពីលក្ខណាសែនឆាតឆាយបងអើយអូនសប្បាយព្រោះអូនបានប្រោប៉ុនលោកដូចបំណងដែលបងជាគូគ្រងលោកគ្រាអង្គសានI'm not afraid to die.
ចិត្តគ្នាវេលាព្រឹកល្ងាចមួយបីទឹកគុំគ្នាជូនីណាហាក្មេងញ៉ាំខ្លាចបាត់ស្រីបាបងគាត់សេះសៃឲ្យខ្ញុំផងខាងរូបយ៉ាងទាំងពីរសច្ចាស្មោះស្ម័គ្រក្រោមដំបូលកាងាររំចាំរួមបានណាក់ក៏សានវាស្នាមផងទាំងខាងផងឯរូបបងចឹងតែបាំងខាចាប់ដៃមិនលាឡើយណាសាឡានក្រុងតាមផ្លូវបេតុងស្លងជាប់អន់ទៀតនារីកាត់ដេររូបឆោមស្រស់ម្នាក់ពើបជាប់ជុំពាក់ក្រាយចិត្តមិនបានទឹកដមនេត្រាដោយសាផ្ដាំបងឲ្យឆាប់ទៀតដងសុំស្នេហ៍ស្និទ្ធប្រានបរោះច្រណាស់ចោមរួមកល្យានព្រោះតែចង់បានគុំផានរួមគ្នាអស់អស់ជួយសម្រងត្រកោអស់វិញអោកម្មការនីកាទេបងអើយញញឹមអាយសែនតកក្នុងមួយគឺប្រាក់ទីអ្នកទីខ្លះហា
ងស្មុតអស់ហើយរូបអូនជាត្រៃដែលទីខាងហ្នឹងខាងក្រៅគឺសំលេងកណ្ដឹងខាងបងមើលអូនរូហៅមានស្មុតចូលទៅធ្វើការទុកឲ្យបងគុណមិនអស់ចិត្តណាក្នុងគប់ស្នេហាបងហាម្នាក់ឯងជើងទី1ទៅបាត់ចប់ហើយ